បលរឿងនេះជាទីមេត្រីបើទោះបីជាស្ថិតនៅក្នុងវិបត្តិកូវីដ-19ក្តីដែលប៉ះពាល់ទៅដល់វិស័យជាច្រើនក៏ប៉ុន្តែវិស័យអចលនទ្រព្យក៏ដូចជាវិស័យលំនៅឋាននៅកម្ពុជានៅតែជាតម្រូវការមួយដែលមានការមិនមានញឹកនៅក្នុងការទិញលក់នេះបើតាមការបញ្ជាក់បន្ថែមរបស់លោកជាស៊ីមួយដែលជាប្រធានផ្នែកលក់បរិយាភ្នំពេញថ្មីក្រោយសម្ពោធបើកម្រងអេលីនផាកទី3ការពីថ្ងៃ10តុល្លារកន្លងទៅ លោកបានបញ្ជាក់បន្ថែមថាតាំងពីផ្ទុះកូវីដ-19មកដល់នៅពេលនេះកម្រងបរិយាបស់ខ្លួននៅតែបន្តលក់ដាច់ជាធម្មតានិងមិនរងប៉ះពាល់អ្វីនោះទេពិសេសរយៈពេល3ខែចុងក្រោយមានតម្រូវការខ្ពស់ជាងខែមុនៗទៀតដូច្នេះលោកនៅតែមានសុខទៅថែនិយមខ្ពស់ក្នុងការបើកម្រងថ្មីនៅក្នុងដំណាក់កាលវិបត្តិសកលនេះដើម្បីផ្គត់ផ្គង់លំនៅឋានតាមតម្រូវការរបស់អតិថិជនរបស់ខ្លួនសម្រាប់បរិយាភ្នំពេញថ្មីមានចំនួនកូវីដ-19នេះកាត់ឡើងអំឡុងពេល3-4ខែនេះគឺខែខ្ញុំលក់ដាច់ខ្លាំងខ្លាំងជាងដែលពីមុនទៀតដោយសារភ្ញៀវដែលគាត់ទិញនៅបរិយាភ្នំពេញថ្មីភាគច្រើនគាត់ទិញហើយគាត់រស់នៅគាត់អាចប្រកបអាជីវកម្មបានហើយរាល់អតិថិជនដែលគាត់ទិញគឺគាត់ជឿជាក់នឹងសំណងគុណភាពហើយនឹងទឹកដៃជាងដែលក្រុមហ៊ុនគាត់សាងសង់ ហើយមួយទៀតគឺភ្ញៀវដែលគាត់ទិញហើយគឺភាគច្រើនគឺគាត់ណែនាំបងប្អូនគាត់មកទិញបន្តទៀតហើយអំឡុងពេលកូវីដនេះគឺខាងបរិយានៅតែលក់ដាច់ជាបន្តបន្តទៅអំឡុងពេលពីខែនេះគឺខាងបងប្អូនផ្នែកលក់គឺមានការគាត់សម្គាល់ខ្លាំងលក់ដាច់កាន់តែច្រើនច្រើនជាងខែមុនៗទៀតបងដោយសារភ្ញៀវដែលគាត់មកទិញគឺគាត់ជឿជាក់ពីសំណងពីគុណភាពទឹកដៃខាងបរិយាភ្នំពេញថ្មីពេលដែលភ្ញៀវគាត់ទិញនៅថ្ងៃទី 10 ខែ 10 នេះគឺប្រមូសិនចាប់ពី5000រហូតដល់9000%ចំពោះគម្រោងអេលីតផាកទី3បានសាងសង់លើផ្ទៃដី2ហិកតាដែលមានទាំងលំនៅឋាននិងដីលោសម្រាប់គម្រោងបរិយាភ្នំពេញថ្មីដែលក្រុមហ៊ុនគាត់បើកលក់នៅគម្រោងអេលីតផាកស្រីនេះដោយសារតែមានការគ្រប់គ្រងពីអតិថិជនជាច្រើនដូច្នេះធ្វើឲ្យក្រុមហ៊ុនគាត់ចាប់ផ្ដើមបើកគម្រោងថ្មីមួយទៀតដែលមានឈ្មោះថាអេលីតផាកស្រីដែលមានប្រភេទផ្ទះនៅក្នុងនោះគឺប្រភេទផ្ទះល្វែងដែលអាចបើកលក់អា
ំនួន3គម្រោងហើយចាអញ្ចឹងគម្រោងទី1គឺឈ្មោះ Elite Park 1ដែលមានប្រភេទផ្ទះល្វែងនិងដីឡូហើយសម្រាប់គម្រោងទី2វិញគឺជាប្រភេទមានផ្ទះល្វែងវីឡាភ្លោះវីឡា Queen និងវីឡាកូនកាត់ដែលជាគម្រោងដែលមានប្រភេទផ្ទះច្រើនច្រើនអាចឲ្យអតិថិជនគាត់ធ្វើការជ្រើសរើសបានចារហូតមកដល់គម្រោងទី3នេះគឺមានឈ្មោះថា Elite Park 3ចាសម្រាប់គម្រោង Elite Park 3នេះគឺក្រុមហ៊ុនគាត់សាងសង់មានទំហំដីប្រមាណជា2ហិកតាចំពោះតម្លៃវិញមានការប្រហាក់ប្រហែលគ្នាដែរចំពោះតម្លៃគឺអាចឲ្យអតិថិជនគាត់ទទួលយកបាននៅតម្លៃសមរម្យសម្រាប់គម្រោង Elite Park 3នេះដែរក្រុមហ៊ុនក៏មានប្រម៉ូសិនពិសេសដែរមានប្រម៉ូសិនចុះពី5000ដុល្លាររហូតទៅដល់ 9% ចាបូកជាមួយនឹងចំនួនភាគរយនៃការបញ្ចុះរបស់ក្រុមហ៊ុនបរិយភ្នំពេញថ្មីមិនថែមតែប៉ុណ្ណោះក្រុមហ៊ុនបរិយភ្នំពេញថ្មីក៏មានការបញ្ចុះតម្លៃពិសេសក្នុងមួយថ្ងៃនេះដែរសម្រាប់ថ្ងៃទី10ខែ10/2020នេះដែរគឺក្រុមហ៊ុនធ្វើការបញ្ចុះតម្លៃគ្រប់គម្រោងទាំងអស់ចាដែលមានប្រម៉ូសិនចុះថ្លៃហ្នឹងគឺ5000រហូតដល់9%ចាហើយបន្ថែមពីលើនឹងទៀតដែរក្រុមបើសិនជាអតិថិជនគាត់ធ្វើការកក់នៅក្នុងថ្ងៃនេះតែម្ដងគឺកក់ដំបូងហ្នឹងក៏មានការចាប់រង្វាន់បន្ថែមពីលើការកក់នេះផងដែរចាពិធីសម្ពោធគម្រោងនេះបានធ្វើឡើងក្រោមវត្តមានរបស់អង្គការប៊ុនហៃអគ្គនាយកក្រុមហ៊ុនបរិភ្នំពេញថ្មីនៅលោកជំទាវ